សូមសួស្តីអ្នកនរនេះហើយនៅខ្ញុំចង់បញ្ជូនអ្នកនរនេះវីដេអូមួយដែលពាក់ព័ន្ធជាមួយនឹងការដាក់សំណល់ហូតតាមប្លង់របស់យើងឥឡូវកុំឲ្យខាងពេលយើងតោះយើងចូលទៅទាំងអស់គ្នាហើយមុននឹងចូលទៅដល់វីដេអូនេះខ្ញុំចង់យកប្លង់មួយប្លង់ sample របស់គេទៅប្លង់យើងគូទៅគឺប្លង់ sample របស់គេនេះគឺប្លង់មួយនេះអញ្ចឹងយើងចូលមកដើម្បីឲ្យតាមផ្លង់នោះខ្ញុំបានយកផ្លង់នឹងគេនឹងមកហើយបន្ទាប់មកទៀតខ្ញុំចូលទៅក្នុងវីដេអូនៅពេលដែលចូលទៅដល់វីដេអូហើយនេះគឺសុទ្ធតែជា sample នឹងគេទាំងអស់ sample នឹងគេនេះឃើញនៅពេលដែលយើង play វីដេអូនឹងគេមកវាអត់មានស្មោលហូតតាមទេជាមើលខ្ញុំទៅចាប់ scene ថ្មីហើយសារ៉េឲ្យមានស្មោលហូតតាមនេះទីហោហេឡូទីហោថាយើងដើរមកខាងនេះចុះយើងចាប់ប្លង់ពីខាងនេះទៅចុះកម្រិតមួយយើងចង់បានទៅសូនទៅឈើទីយើងឡែន24ឡែនសូនទៅឈើយើង24នេះមកចឹងដាក់ប៉ុននេះចាហើយបន្តមកទៀតយើងចាប់ដើមចាប់ស៊ីនរបស់យើង1ថត1ថត2បន្តមកខ្ញុំចាប់ដើមហើយសម្ងោadd ស្មោចូលស្មោនឹងគឺនៅក្នុងសាននេះហើយយើងចាប់ដើមទាញវាទាញកន្លែង heading នេះគឺជាការដើរនៃស្មោហ្នឹងប៉ុន្តែដើម្បីដាក់វាបានយើងត្រូវ add keyframe មុននឹង add ស្មោហ្នឹងបានយើងត្រូវតែដឹងថាខ្ញុំចង់ដាក់ពីណាទៅណាទាំងហោថាខ្ញុំចង់ដាក់ពីចង់ពីដើមវីដេអូទៅដល់ចុងវីដេអូអញ្ចឹងដំបូងយើង add keyframe មួយនៅពេលដែល add keyframe មួយហើយយើងអស់វីដេអូរបស់យើងហ្នឹងមកដល់ខាងចុងខាងចុងដែលយើងចង់ដាក់បើនិយាយស្រួលស្ដាប់ណាដើម្បីឲ្យ add សំណោលរបស់បានយើងត្រូវតែមានចំណុចចាប់ផ្ដើមមួយនិងចំណុចបញ្ចប់មួយអញ្ចឹងអា key frame ដែលយើង add ហ្នឹងគឺយើងត្រូវ add ចំណុចចាប់មួយហើយនិងចំណុចបញ្ចប់មួយហើយបន្ទាប់មកយើងចាប់ដើមពីស្មោលរបស់យើងយើងចង់ឲ្យស្មោលរបស់យើងហ្នឹងវាហូតរបៀបអីរបៀបម៉េចអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ឲ្យវាហូតចេះអញ្ចឹងយើងទាញបាត់នឹងមក
ហើយបន្តមកសាក់ play video ដែរមើលនេះជាសមោយើងរត់ទេគឺសមោមកយើងចាប់ដើមរត់ហើយនេះសមោមកយើងចាប់ដើមរត់ចឹងប៉ុន្តែគ្រាន់តែសិនមកខ្ញុំជាសរសើរចឹងខ្ញុំអាចចូលទៅចាប់សិនសាមីដើម្បីឲ្យសមោមកយើងពូរីស្អាតបើសិនមកយើងចង់ចាប់សាមីហ្មងក៏យើងអាចចូលទៅក្នុងនេះថ្មីបានប៉ុន្តែបើសិនតែយើងចង់កែបើសិនតែយើងចង់កែនៅក្នុងសិនហ្នឹងចឹងយើងអាចនិយាយចូលកន្លែងនេះ edit clip នៅពេលដែលចូល edit clip ហ្នឹងយើងអាចកែបានយើងអាចលុបអស់កន្លែងណាយកពេញចិត្តចោលទៅតែគាត់ថាខ្ញុំចង់ខ្ញុំលុបតែនេះចោលមួយកន្លែងនេះលុបចោលហើយទៅនៅហើយបន្តមកខ្ញុំក៏ចាប់ផ្ដើមសិនថ្មីចូលនេះចាប់កន្លែងស្អាតមកហើយយើងរកថយខ្លួនមួយហើយថយខ្លួនមួយចាប់បន្តគឺរញ៉ោញ៉ោដោយសារកុំព្យូទ័រខ្ញុំមិនដាល់តាន choice សាថ្មីអញ្ចឹងអញ្ចឹងដើម្បីឲ្យមានសំណងតែយើង add effect វាថ្មីអញ្ចឹងខ្ញុំចាប់ផ្ដើមចូលទៅកន្លែង add effect ខ្ញុំយក text នេះព្រោះខ្ញុំគិតថាប្លង់មុននេះវាបានសម្រាប់យើងអញ្ចឹងខ្ញុំចូលទៅក្នុងកន្លែងនេះជាទូទៅនៅពេលដែលមុននឹង add effect យើងអាច add ពីរបាញ់មុនដើម្បីឲ្យកាមេរ៉ារបស់យើងមើលទៅវាស្អាតទៅនៅឲ្យយើងចុច on មកហើយ2.0 នេះយើងអាចសរេបានទេយើងចង់ឲ្យវា2.0 ដល់កម្រិតណាកម្រិតមួយដែលយើងគិតថាស្អាតសម្រាប់យើងគឺគិតថាស្អាតប៉ុណ្ណាយើងដាក់ចំនួនទៅខ្លួនគិតថាប៉ុណ្ណាវាបើអញ្ចឹងបន្តមកទៀតយើងចាប់ដើមចូលនៅក្នុងនេះហើយយើងយកពាក្យសាំងហើយបន្តមកយើងចាប់ដើមមក add heading ចូលនេះនិយាយមែនចឹងដើម្បីឲ្យ add សម្អោរត់តាននឹងបានទីមួយយើងត្រូវមានចំណុចចាប់ទី2យើងត្រូវមានចំណុចបញ្ចប់អញ្ចឹងយើងចង់ឲ្យសមោនឹងវារត់តាំងពីណារណាឥឡូវខ្ញុំចង់ឲ្យសមោរត់ពីកន្លែងនេះអញ្ចឹងខ្ញុំយកមកខ្ញុំផ្លៃវីដេអូខ្ញុំដល់ចំណុចសិនហើយបន្តមកទៀតខ្ញុំ add keyframe មួយហើយខ្ញុំចង់ឲ្យវីដេអូចង់ឲ្យសមោនឹងវាបញ្ចប់ព្រឹកនេះចុះអញ្ចឹងខ្ញុំចាប់ផ្ដើមយកផ្លៃវីដេអូមកដល់ចំណុចមួយក៏យកមកវាមកលើកន្លែងនេះបន្តមកទៀត add keyframe មួយទៀតបាននឹងហើយបន្តមកខ្ញុំនឹងអែសម្អោចូលហើយសម្អោនេះចូលយើងចង់ឲ្យរត់របៀបម៉េចស្រីទៅចិត្តយើងទេឧទាហរណ៍ថាយើងចង់ឲ្យរត់ចេះបាទគឺមួយរត់ចេះបាទរត់ដេញចេះបាទឥឡូវខ្ញុំយកប្រព័ន្ធនេះចុះបន្តមកខ្ញុំសាក់ play វីដេអូនឹងអញ្ចឹងសរុបទៅបែបមក
សមោយើងនឹងរត់ពីធំនេះមកដល់ធំនេះកន្លែងនេះអត់មានវាអត់រត់ទេកន្លែងនេះក៏វាអត់រត់ដែរអញ្ចឹងយើងចាប់ដើមចុចដល់គោលនេះមកជាមួយវាអាឡៃគោលហ្នឹងវាអត់រត់ទេតោះទៅផ្លែម្ដងញ៉ាំកន្លែងនេះក៏វារត់ឃើញទេសមោអត់រត់ទេចាប់ដើមរត់ឯនេះសមោនេះសមោយើងចាប់ដើមរត់ឯនេះឃើញទេនឹងឯងសមោវាចាប់ដើមរត់អញ្ចឹងហើយយើងអាចកំណត់ speed កំណត់អីវាទៅតាមនឹងយើងណាយើងមើលវាមិនស្អាតទៅយើងមើលវាមិនស្អាតមើលមិនសមយើងគិតថាប៉ុណ្ណាតែទទួលយកបានយើងដាក់ប៉ុណ្ណឹងទៅស្មោលនឹងហ្នឹងហើយអ្នកនរគ្នាយល់ទេត្រូវដាក់កន្លែងដាក់ស្មោលហ្នឹងហើយបើសិនជាអត់យល់ឬមួយក៏មានកន្លែងណាខុសឆ្គងទៅសំខាន់ទៅអីទៅហើយបើសិនជាអត់យល់អាចខមមិននៅខាងក្រោមនឹងបានហើយបើសិនជាគិតថាវីដេអូនេះមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាច share ឬមួយក៏ like ឬមួយក៏អាចជា comment អីចឹងណាហើយកុំភ្លេចជួយ subscribe ទៀតផងហើយក៏សូមទោសរាល់ពាក្យពេចន៍ឬមួយក៏ការបង្រួមខ្ញុំនឹងវាមានការឆ្កំឆ្កើងអីកន្លែងណាក៏សូមទោសដែរសរសើរតែនេះជាអ្វីដែលខ្ញុំចង់ចែកម្ដងអ្នកទាំងអស់គ្នាហើយវាគ្រាន់តែជាចំណេះដឹងស្រួយស្ដៅរបស់ខ្ញុំទេដែលខ្ញុំចង់ចែកម្ដងណាហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាអ្នកនេះចេះតែខ្ញុំផងអញ្ចឹងក៏សុំទោសផងកំហុសឆ្គងដែលខ្ញុំបានធ្វើហើយនឹងឲ្យអរគុណចំពោះការតាមដានទស្សនាវីដេអូហើយកុំភ្លេចជួយ subscribe ផងអរគុណចំពោះការតាមដានទស្សនា Thank you.